បាទជំរាបសួរអ្នកទាំងអស់គ្នាជួបគ្នាទៀតហើយជាមួយ Suchet Learning បាទអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកពុកម៉ែបងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់ Excel VBA បាទគឺការប្រើប្រាស់នៅក្នុង developer នៅក្នុងការសរសេរកូដបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអញ្ចឹងយើងនឹងចូលទៅមើលទាំងអស់គ្នាបាទអញ្ចឹងមុនទៅមើលពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe បាទហើយបើសិនជាចង់មើលវីដេអូ Excel VBA ផ្សេងៗទៀតអាចចូលទៅមើលនៅក្នុង link ខាងក្រោមវីដេអូនេះបាទអរគុណច្រើនតោះយើងចូលទៅមើលទាំងអស់គ្នាកុំឲ្យខាត់ពេលយូរបាទអូខេចូលទៅក្នុងកុំព្យូទ័របាទអញ្ចឹងដើម្បីរៀបចំទិន្នន័យពី sheet មួយទៅ sheet មួយយើងទៅធ្វើការសរសេរកូដនៅ Excel VBA របស់យើងបាទអញ្ចឹងខ្ញុំចង់ចម្លងទិន្នន័យនេះគឺពី D6 បាទ D6 បាទ D6 ពីកន្លែងលេខ1នេះមកដល់ F18 ទាំងអស់គ្នាគឺយកម្ដុំនេះចូលទៅក្នុង sheet លេខ2ឬក៏ sheet លេខ3អញ្ចឹងអាស្រ័យទៅលើយើងសរសេរកូដយើងចង់ឲ្យវា copy ចូលទៅក្នុង sheet ទីប៉ុន្មានបាទអញ្ចឹងឥឡូវយើងមានទិន្នន័យប៉ុណ្ណឹងយើងនឹងចម្លងទិន្នន័យនេះចូលទៅកាន់ sheet លេខ2បាទឬក៏ sheet លេខ3អញ្ចឹងនៅពេលដែលយើងសរសេរកូដបាទអញ្ចឹងយើងចូលទៅកាន់ developer បងប្អូនផ្នែកខាងលើនេះបងប្អូនចូលទៅកាន់ developer បាទចូលទៅកាន់ developer បាទបន្ទាប់មកអ្នកនរគ្នាចូលទៅកាន់ Visual Basic នេះបាទអ្នកនរគ្នាចុចបកមកតទៅចុចមកអ្នកនរគ្នាឃើញវាបែបនេះអញ្ចឹងយើងបង្កើតមួយយល់មួយមកអ្នកនរគ្នាយើងចុចពាក្យថា insert ចុចបកមកបន្ទាប់មកយកមួយយល់យើងចុចលើមួយយល់មកបាទអញ្ចឹងយើងកើតមួយយល់មួយគឺយើងធ្វើនៅមួយយល់ទី2បាទអញ្ចឹងយើងនឹងធ្វើនៅក្នុងមួយយល់ហ្នឹងដើម្បីសរសេរអឺនេះយើង Excel VBA យើងបាទអញ្ចឹងខ្ញុំនឹងរកកន្លែង minimize វាបន្តិចបាទដើម្បីឲ្យវាទូចឹងណាអ្នកនរខ្ញុំ minimize វាបន្តិចសិនបាទឲ្យយើងស្រួលមើលបាទវាចេះបាទអញ្ចឹងគោលបំណងនៃវីដេអូយើងគឺចង់ copy ទិន្នន័យពី sheet 1នេះគឺពី D6 នេះ D6 ឲ្យទៅនៅក្នុង sheet លេខ2ឬក៏ sheet លេខ3អញ្ចឹងណាបាទអញ្ចឹងយើងកន្លែងហ្នឹងយើងត្រូវធ្វើការសរសេររូបមន្តឡើងនេះបាទអញ្ចឹងមុននឹងសរសេររូបមន្តយើងត្រូវដាក់ចំណងជើងចិនចំណងជើងសិនបាទហើយយើងចុចសាបបាទសាបហើយដកគ្នាយើងដាក់ចុច copy អញ្ចឹងកន្លែងហ្នឹងគឺខ្ញុំប្រើពាក្យ copy ដោយសារខ្ញុំ copy ពីទិន្នន័យមួយនៅក្នុង sheet មួយទៅ sheet មួយទៀតអញ្ចឹងបើកមុខកញ្ចក់បិទមុខកញ្ចក់ចាំមក enter បាទ enter ឲ្យឆ្ងាយទៅមកបាទអត់អីទេតែមកយើងចាប់ផ្ដើមសរសេរអញ្ចឹងយើងចង់ចម្លងពី sheet នេះពី sheet លេខ1នេះទៅ sheet លេខ3ឬក៏ sheet លេខ2អញ្ចឹងយើងចង់ទៅជាហើយចង់ដាក់ចូល sheet លេខ3យ៉ាងចោះបាទអញ្ចឹងយើងមុនដំបូងយើងវាយ worksheet បាទអញ្ចឹងអាផ្ទាំងមួយផ្ទាំងហ្នឹងគេហៅ worksheet អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាវាយ worksheet work បាទ work ហើយដល់មក sheet បាទបន្ទាប់មកយើងបើកមុខកញ្ចក់ហើយដល់មកយើងដាក់មិញទៅដល់2មកបាទហើយយើងបិទមុខកញ្ចក់វិញបាទដល់មកយើងដាក់ mouse ចូលទៅក្នុងនេះបាទអញ្ចឹងយើងដាក់មក worksheet ហ្នឹងឈ្មោះអីអញ្ចឹង sheet លេខ1អញ្ចឹងកន្លែងហ្នឹងយើងដាក់ឈ្មោះ sheet យើងមកគឺ sheet 1បាទ sheet 1បន្ទាប់មកអីគេទៀតបន្ទាប់មកគឺ dot dot ហើយបន្ទាប់មកអ្នកនរគ្នាត្រូវ select sheet ហ្នឹងតើ rank ប្រមាណអញ្ចឹងនិយាយថាយើងចង់យកទិន្នន័យពីក្នុង sheet លេខ1ហ្នឹងគឺនៅក្នុង rank ណាអញ្ចឹងយើងយក rank D6 បាទ D6 ទៅដល់ F18 អញ្ចឹងកន្លែងហ្នឹងយើងវាយ rank បាទ rank បាទវាយ rank មកចាប់មកយើងបើកមុខកញ្ចក់ដូចគ្នាយើងដាក់នេះមកចាប់មកយើងបិទមុខកញ្ចក់ហើយដាក់បណ្ដោះរាល់បន្ទាប់មកយើងមើលឃើញថា D6 ទៅដល់ F6 អញ្ចឹងយើងវាយ D6 បាទទៅដល់ F6 បាទយើងចុច F សុំទោស F18 នេះបាទនេះ F18 កន្លែង S នេះណាបាទអញ្ចឹងបន្ទាប់ចុចប៉ុណ្ណឹងហើយអ្នកគ្នាធ្វើមិនទៀតគឺ dot ដល់មក dot អីគេអ្នកគ្នាកន្លែងហ្នឹងគឺ dot យើងដាក់នេះ location អញ្ចឹងណាអ្នកគ្នាគេហៅថាច្រឡង dot ហ្នឹងគឺ dot copy អញ្ចឹងណាអ្នកគ្នាបាទ
Ủa thay dương vô rang tình này vì xịt định mùi nắng trọng bao nhiêu cục bí tới xịt mùi tiệt bà ở chân còn lại nắng dương xì phần nắng và tọt máu dương đọt thấy dương đã bị thật cục bí nè cục bí dương đọt liền muối và tọt máu dương xì bị thật destination nó cứ từ đầu nên là thằng dương thầu vô từ nè tọt máu dương đặt bị máu tọt máu dương đặt smart ở chân smart dương trong oi vi chu từ vực signa chẳng lẽ nào không nè bà chẳng lại ní khi dương đặt vượt xịt trên nào bà vượt xịt vượt lại từ bộ này chống này là vượt xịt máu của tha copy destination ta tính đáo từ không xịt nè lại nhắn á là chẳng như đã vượt xịt trên máu nhưng vậy việc thầu vượt xịt bằng ấy nào thế bà vượt xịt tập bao nhiêu bằng của cho đặt nhà này máu hay tập máu nhưng mới ta dân cho ở Việt Nam từ City mà nó riêng thì hay City 7 chứ như City 7 chứ nào như thằng xe thấu cho một City nó nào như và City mà City bản năng lắm xe của mọi không nè bà cái topic bản năng hơi thì dân đọt đọt thì máu ở chân đọt ở chân châu tục nông City 7 năng hơi châu tục nông City 7 năng trong oi đi vô ở tình này đến đâu từ lẹ nấu chu nè nấu rang nè chẳng ấy nấu chu A B C 6 4 5អញ្ចឹងឯងអញ្ចឹងខ្ញុំយកច្រែកពុកម៉ែបងប្អូនចង់ដាក់កន្លែងណាអញ្ចឹងអញ្ចឹងកន្លែងហ្នឹងយើងដាក់មកយើងដាក់រែងបាទរែងបើកកញ្ចក់ទៀតមកហើយតមកយើងដាក់បិទវិញមកតមកដាក់រ៉ាហ្វាបាទវាបាទលោតហើយយើងកិលទៅវិញគឺដាក់រ៉ាហ្វាមកដាក់វាបាទអញ្ចឹងដាក់រ៉ាហ្វាមកអញ្ចឹងរែងយើងចង់ឲ្យវា copy ចូលទៅក្នុង sheet 3អញ្ចឹង sheet លេខ3ហ្នឹងគឺរែងណាយើងចង់ឲ្យផាសនរណាអញ្ចឹងខ្ញុំឲ្យវាផាស D ហ្មង D6 ហើយសុំទោស C6 ចុះដាក់ផាស C6 នៅក្នុងលេខ3មែនទេបាទអញ្ចឹងខ្ញុំយកវាទៅផាសនៅក្នុង C6 នៅក្នុង sheet លេខ3ណានេះបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំដាក់ rank របស់ C6 បាទ C6 អញ្ចឹងមានន័យថាអ្នកនរមើលកន្លែងហ្នឹងគឺមានន័យថាយើងច្រឡំពីនេះទិន្នន័យពី D6 នេះទៅដល់ F18 មានន័យថា copy ទិន្នន័យហ្នឹងយកទៅដាក់នៅក្នុង sheet worksheet លេខ3ហើយនៅទីតាំង rank ហ្នឹងគឺ C6 នៅក្នុង sheet លេខ3បាទអញ្ចឹងកូនយើងសេប៉ុណ្ណឹងអ្នកនរគ្នាបាទកូនយើងអញ្ចឹងវិញហ្នឹងតមកអ្នកនរគ្នាចាប់ផ្ដើមរានមើលតើវាអត់បាទយើងចុចកន្លែងសញ្ញានេះមកចុចទៅបាទឥឡូវយើងចុចហើយឥឡូវយើងទៅមើលបាទយើងបិទមកបាទយើងទៅមើលក្នុង sheet លេខ3យើងមានទិន្នន័យអត់អញ្ចឹងលេខ2នេះគឺអត់មានទេបាទអញ្ចឹងចុចចូលលេខ3ឃើញហ្នឹងយើង copy មកឃើញហ្នឹងអ្នកនរគ្នាតោះកន្លែងហ្នឹងឥឡូវខ្ញុំចង់ឲ្យវាចូលលេខ4ម្ដងអញ្ចឹងណាអញ្ចឹងយើងសេរូបមុនដូចគ្នាទេអត់មានអីពិបាកទេអញ្ចឹងឥឡូវខ្ញុំចង់យកទិន្នន័យពីហ្នឹងមកដដែលពី sheet 1ឲ្យវាចូលមក sheet 4នេះទៅទេស្អាតនេះអញ្ចឹងយើងចូលទៅការ developer តមកយើងចូលការ visual basic ដែរហើយតមកយើងអត់អីបាក់ទេចង់ឲ្យវាចូលទៅក្នុង sheet ទីម៉ានយើង copy វាមកនេះ copy ហើយយើង control V មកបាទអញ្ចឹងដដែលកន្លែងនេះដដែលប៉ុន្តែ destination នេះយើងចង់ទៅឲ្យចូលក្នុង sheet 4 worksheet ហ្នឹងគឺលេខ4ហើយ rank យើងដូរមកអ្នកនរចង់ដាក់ rank អញ្ចឹងខ្ញុំដូរកន្លែងហ្នឹងដាក់ B បាទដាក់ B 3ជាងចោះបាទអញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងបាទហើយតមកយើងបិទតែមួយលើចោលបាទយើងបិទតែមួយលើចោលយើងទុកឲ្យមួយក្រោមបន្ទាប់មកយើងរ៉ាត់បាទអញ្ចឹងយើងរ៉ាត់វាទៀតមកអ្នកអញ្ចឹងមិញយើងដឹងហើយថានៅក្នុងលេខ4នេះអត់មានអីឃើញហើយបាទឃើញអញ្ចឹងយើងឲ្យ copy ទិន្នន័យហ្នឹងយកមកក្នុងលេខ4នេះ sheet worksheet លេខ4ដែលមានអីនេះបាទអញ្ចឹងយើងចុច run វាមកយើងទៅបើកមួយវិញមកអ្នកនរបាទបើកកូដយើងវិញមកបាទបាទអញ្ចឹងយើងមើលលេខ4យើងមានអីទេអញ្ចឹងយើង run មើលឃើញអត់អ្នកនរអញ្ចឹងរូបមុនយើងមិញគឺយើងឲ្យវាទៅ destination ហើយគឺ B អី B3 អញ្ចឹងវាចូលមកកន្លែង B3 ឃើញអត់អ្នកនរនេះកន្លែង B3 អញ្ចឹងវាតម្លាក់ដេញប៉ុណ្ណឹងមកបាទនេះគឺជារបៀបនៃការសរសេរកូដចម្លងទិន្នន័យពី sheet 1ចូលទៅកាន់ sheet 1បាទអញ្ចឹងមានតែប៉ុណ្ណឹងវីដេអូខ្ញុំគឺចង់បង្ហាញអ្នកនរគ្នាអំពីការសរសេរកូដចម្លងទិន្នន័យពី sheet 1ទៅ sheet 1បាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនអាចមើលបាននេះបាទមើលទៅតាមនឹងទៅបាទអញ្ចឹងបើសិនជាវីដេអូនេះមានប្រយោជន៍បាទកុំភ្លេចជួយចុច subscribe ក៏ដូចជា
follow ម្នាក់មួយផងនៅ page Facebook របស់ខ្ញុំដែលខ្ញុំដាក់នៅខាងក្រោមវីដេអូបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទបាយបាយ